ជម្រាបសួរបងប្អូនក្នុងសង្គម Facebook និង YouTube ថ្ងៃនេះខ្ញុំមេងលើកមុខម្ហូបមួយលើកមកបង្ហាញគឺរបៀបធ្វើបបរមាន់ក្នុងគ្រឿងបបរមាន់ហ្នឹងមានដូចជាស្ករអំបិលរ៉ូឌីនឹងដែលបើភាសាអង់គ្លេសហៅថា chicken stock នឹងហើយទឹកប្រេងខ្យងទឹកត្រីហើយចំពោះផ្នែកបន្លែមានដូចជាសណ្តែកបណ្តោះផ្សិតខ្មៅផ្សិតចំបើងក៏បានដាក់ផ្សិតអីក៏បានដែរតាមចំណងចំណូលចិត្តបងប្អូនហើយចំពោះរបៀបធ្វើរបស់ខ្ញុំខ្ញុំបានដាំទឹកខ្ញុំបានដាក់អំបិលខ្ញុំបានដាក់រ៉ូឌីហ្នឹងបន្តិចហើយនឹងខ្ទឹមសបន្តិចនៅក្នុងទឹកហ្នឹងហើយទឹកដែលខ្ញុំដាក់ហ្នឹងគឺទឹកក្តៅស្រាប់ហើយបងប្អូនអញ្ចឹងវាអត់ទាន់ពុះមែនតែវាក្តៅព្រោះខ្ញុំបានដាំវាហើយហើយខ្ញុំក៏ធ្វើការដាក់សាច់មាន់របស់យើងចូលដើម្បីឲ្យគ្រឿងក្រៅដែលយើងដាក់មុនហ្នឹងធ្វើសាច់មាន់របស់យើងផ្អែមអញ្ចឹងគឺមានរសជាតិឆ្ងាញ់ហើយចំពោះបបររបស់ខ្ញុំហ្នឹងហៀងប្លែកក្នុងការឆាអង្ករបន្តិចបងប្អូនប្រហែលឆាអង្ករប្រហែលចាក់ដាក់គ្រឿងក្រៅដូចខ្ញុំច្រើនទេប្រហែលដូចជាដាក់ស្ករសអំបិលហើយនឹងរ៉ូឌីអីតែប៉ុណ្្នឹងឯងតែចំពោះខ្ញុំប្រហែលដាក់រៀងច្រើនអញ្ចឹងកុំភ្លេចតាមដានទស្សនាតើក្នុងវីដេអូរបស់ខ្ញុំហ្នឹងខ្ញុំដាក់ប៉ុណ្ណាអីប៉ុណ្ណាអញ្ចឹងហើយច
ាមានមឹកក្រៀមក៏បានដាក់បានដែរហើយចំពោះផ្សិតខ្មៅគឺខ្ញុំបានហាន់តូចតូចហើយខ្ញុំធ្វើការឆាវារៀងក្រៀមហើយខ្ញុំបានដាក់ចូលក្នុងទឹកស៊ុបនឹងតែម្ដងដើម្បីធ្វើឲ្យវាមានរសជាតិកាន់តែឆ្ងាញ់ហើយផ្សិតហ្នឹងគឺវាឈ្ងុយនៅក្នុងទឹកស៊ុបហ្នឹងបើអ្នកខ្លះអាចចូលចិត្តផ្សិតខ្មៅហ្នឹងមិនបាញ់ដាក់ក៏បានដែរគឺតាមចំណង់ចំណូលចិត្តបងប្អូនដែលបងប្អូនចូលចិត្តបន្ទាប់ពីយើងធ្វើការឆាផ្សិតខ្មៅនឹងឲ្យវារៀងក្រៀមរហូតដល់វារៀងក្រៀមបងប្អូនហើយបងប្អូនថាអាចចង់ក្រៀមតិចគ្រាន់តែឆារបៀបយករសជាតិក៏បានដែរគឺយើងអាចដាក់ឆាដោយរបៀបដូចខ្ញុំហើយកុំភ្លេចបងប្អូនខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតចំពោះផ្សិតនឹងគឺយកបានដាក់គ្រឿងអីទាំងអស់គឺគ្រាន់តែដាក់ខ្លាញ់បើអ្នកខ្លះដាក់ប្រេងអូលីវឆាជាមួយក៏បានដែរកុំឲ្យមានជាតិ cholesterol ច្រើនណាហើយចំពោះខ្ញុំដាក់ឆាជាមួយនឹងប្រេងអូលីវឆាវារៀងក្រៀមហើយយើងដាក់ចូលក្នុងទឹកស៊ុបយើងតែម្ដងឲ្យវាបង្កើតរសជាតិហើយនឹងឈ្ងុយពីផ្សិតខ្មៅនឹងណាហើយបន្ទាប់ពីយើងធ្វើការឆាផ្សិតហើយយើងធ្វើដាក់ចូលទឹកស៊ុបរួចរាល់ហើយយើងទុកវាមួយឡែកសិនយើងងាកមកធ្វើការឆាអង្កររបស់យើងរបៀបឆាអង្កររបស់ខ្ញុំគឺយើងលាងអង្ករហ្នឹងឲ្យបានស្អាតយើងដាក់សម្រស់ទឹកវាសិនហើយយើងធ្វើការដាក់ខ្លាញ់បន្តិចនៅក្នុងខ្ទះរបស់យើងហ្នឹងហើយយើងរំលីងវាឲ្យវារៀងឡើងក្រហមពណ៌រៀងត្នោតបន្តិចហ្នឹងតែយើងចាក់អង្ករយើងចូលហើយក្នុងការចាក់អង្ករហ្នឹងគឺយើងលេងវារហូតដល់វារៀងស្ងួតទឹកហើយចាំយកធ្វើការដាក់គ្រឿងវាក្នុងគ្រឿងរបស់ក្នុងអង្ករហ្នឹងគឺខ្ញុំធ្វើដូចឆាបាយអញ្ចឹងគឺអង្ករហ្នឹងគឺខ្ញុំដាក់ស្ករសអំបិលបន្តិចម្សៅរ៉ូឌីដែលគេហៅថា chicken powder ហ្នឹងហើយបន្ទាប់មកខ្ញុំធ្វើការដាក់ទឹកត្រីខ្ញុំដាក់ប្រេងខ្យងគឺខ្ញុំអត់បានប្រើប៊ីចេងទេនៅក្នុងបបរមរបស់ខ្ញុំគឺហើយបងប្អូនឆាអង្ករហ្នឹងគឺឆាឲ្យវារៀងក្រៀមមើលទៅរៀងស្ងួតហើយគឺយើងទុកវាមួយឡែកសិនយើងងាកមកមើលមាន់របស់យើងតើមាន់របស់យើងមានសភាពផុយហើយឬនៅបើមានសភាពផុយហើយយើងធ្វើការបេះទូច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 ដើម្បីយើងធ្វើការលាយគ្រឿងនៅក្នុងអាសាច់មាន់ហ្នឹងទៀតតែមុននឹងធ្វើមុននឹងចូលការលាយគ្រឿងក្នុងសាច់មាន់ហ្នឹងយើងមើលមកមើលរបៀបក្នុងឆាអង្កររបស់ខ្ញុំគឺឆាអង្កររបស់ខ្ញុំគឺអ្នកអរគ្នាឃើញហ្នឹងគឺពេលដែរអង្ករហ្នឹងវារៀងស្ងួតទឹករៀងក្រៀមហើយតែខ្ញុំធ្វើការបន្ថែមគ្រឿងដូចជាមានទឹកត្រីស្ករអំបិលរ៉ូឌីហើយយើងទឹកប្រេងខ្យងអីហ្នឹងខ្ញុំរៀបរាប់ហើយម្ដងហើយអញ្ចឹងខ្ញុំបានរៀបរាប់ប្រាប់បងប្អូនម្ដងទៀតណាហើយពេលដែលយើងដាក់គ្រឿងទាំងអស់ហ្នឹងគឺបន្តការឆារហូតតើវារៀងក្រៀមពេលដល់អង្ករនឹងក្រៀមហើយយើងធ្វើការដួសវាទុកមួយឡែកទុកមួយឡែកសិនហើយយើងងាកមកមើលសាច់មាន់របស់យើងហ្នឹងណាហើយចំពោះសាច់មាន់របស់យើងបើសិនជាផុយហើយយើងធ្វើការហាន់វាទូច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 ដើម្បីមិនទូចពេកក៏មិនធំពេកដែរមកល្មមបងប្អូនទាំងអស់គ្នាចូលចិត្តកាប់ចូលចិត្តយកសាច់មាន់តែកាប់ដាក់ជាមួយបបរហើយយើងធ្វើបបរផ្សេងសាច់មាន់ផ្សេងក៏បានដែរតែចំពោះខ្ញុំចូលចិត្តដាក់ជាមួយតែម្ដងអញ្ចឹងវាស្រួលហើយវាស្រួលញ៉ាំហើយវាឆ្ងាញ់ហើយចំពោះគ្រឿងដែលខ្ញុំដាក់ក្នុងសាច់មាន់ដែលខ្ញុំហែកហើយជាមួយនឹងពងមាន់ក្រួចហ្នឹងណាគឺយើងធ្វើការលាយគ្រឿងចូលគ្នាមកមានដូចជាស្ករអំបិលម្សៅស៊ុបរ៉ូឌីហ្នឹងណាដែលគេហៅថា chicken powder ហ្នឹងហើយនឹងគឺបន្ថែមទឹកប្រេងខ្យងទឹកត្រីហើយ
Cứ dân ở đại hiện trả nên bố khách bảo bỏ dân trái dân đã mà làm mồm hay dân phụ mơ ta tao vì rút chìa bảo bánh ở nhà anh ta tui dục bàn ọt hay ở bà xanh chìa ta tui dục bán cứ dân phơ vì lì vì hát dân tục bia chùm nguồn bài dân pin là tí rượu bánh là tí dân dục bia ta đã nâng tức sụp để dân đam nâng để dân bánh xong sạch mòn nâng đã vì cho tới cứ việc mình tham rút chìa mà còn bật tiết đây thà tao rút chìa ở khăn sụp bảo dân nâng á cứ mì rút chìa chân anh hay nâng vì chấp chìa chùm nguồn sạch mòn để dân đi kinh châu khía nâng បន្ទាប់ពីយើងភ្លក់មើលទឹកសុទ្ធរបស់យើងមានរសជាតិល្មមហើយយើងធ្វើការយកអង្គរលីងអង្គរដែលយើងលីងឲ្យឆាឆាហ្នឹងយើងយកមកដាក់នៅក្នុងទឹកសុទ្ធរបស់យើងហ្នឹងហើយអូខ្ញុំភ្លេចប្រាប់បងប្អូនណាកុំភ្លេចបន្ថែមក្បាលខ្ទឹមក្បាលក្បាលគេហៅមើមខ្ទឹមមើមខ្ទឹមអាមើមខ្ទឹមស្លឹករបស់យើងហ្នឹងគឺបន្ថែមវាទៅបន្ថែមការឆ្កួយផងដែរហើយចំពោះការដាក់អង្គរចូលហ្នឹងគឺយើងធ្វើការដាក់ប្រហែលជា1ពុះឬ2ពុះគឺអង្គរយើងរីកល្មមឆ្ងាញ់ហើយអញ្ចឹងបរិមាណនៃទឹកសុទ្ធរបស់យើងมันខាប់ពេកมันរាវពេកគឺมันល្មមដែលណាចូលចិត្តរាវធ្វើតាមញោមម្នាក់ដែលណាចូលចិត្តខាប់យើងធ្វើការរងាស់វារៀងយូរបន្តិចទៅឬមួយក៏យើងបន្ថយទឹកសុទ្ធរបស់យើងគឺអាចធ្វើឲ្យបបរហ្នឹងខាប់បានហើយចាំពោះខ្ញុំវិញគឺខ្ញុំចូលចិត្តបបររៀងរាវអញ្ចឹងខ្ញុំធ្វើរៀងរាវមលមុំស្នុកពេលដែលខ្ញុំបន្ថែមរសជាតិដូចជាញ៉ាំជាមួយឆាខ្វៃអីអញ្ចឹងទៅវាធ្វើបរិមាណប៉ុណ្ណឹងវាគួរសមហើយ complete បន្ថែមជីមានជីរណាមានស្លឹកខ្ទឹមអីហ្នឹងគឺបបររបស់យើងរួចជាការស្រេច complete ជួយ subscribe channel និង follow page របស់ខ្ញុំផងខ្ញុំនឹងដាក់លីងនៅខាងក្រោមអូខេ bye bye